បាទស bon, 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 oh. uh, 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 rương... ូមជម្រាបសួរដល់បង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 ទាំងអស់បាទនៅវេលានេះយើងជួបគ្នាសារជាថ្មីទៀតបាទនៅថ្ងៃនេះខ្ញុំបានតំណាងក្រុមហ៊ុន DBC អឺលើកប្រធានបទគ្លីមួយទៀតបាទទាក់ទងទៅនឹងរឿងរាវជាតិពុលបាទពីថ្ងៃមុននោះលើកនិយាយពីរឿងបញ្ហាខូចប្រព័ន្ធជីវរិទ្ធឥឡូវនេះនិយាយពីរឿងជាតិពុលម្ដងបាទ ចិត្តពុលនេះមនុស្សក៏អត់សូវយកចិត្តទុកដាក់ដែរភាកភាកតិចណាស់ដែលយកចិត្តទុកដាក់ដែលយល់តកតងនឹងបញ្ហាចិត្តពុលប៉ុន្តែភាកច្រើនគឺមិនសូវទេភាកច្រើនបាទច្រើនតែมันបានយកចិត្តទុកដាក់มันបានយល់អញ្ចឹងទៅវាកើតពេញតែខ្លួននឹងឯងបាទថ្ងៃនេះខ្ញុំបាទសូមលើកប្រធានបទខ្លីខ្លី នៅកាន់បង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 ទាំងអស់ដែលកំពុងតាមដានស្ដាប់ជាពិសេសហ្នឹងគឺថាដើម្បីស្វែងយល់ពីរឿងសុខភាពបាទព្រោះសុខភាពហ្នឹងសំខាន់ណាស់បាទនិយាយពីរឿងជាតិពុលមានមនុស្សច្រើនដែលតែងតែ តែតែឆ្ងល់តែតែស៊ូសំណួរថាចិត្តពុលមកពីណាមិនបានយើងកើតចិត្តពុលអញ្ចឹងឃើញទេអឺជាពិសេសអ្នកស៊ូហើយអ្នកកើតបញ្ហាខូចតម្រង់ដុំមិនជាដើមចឹងសំណួរស៊ូហ្នឹងឬក៏អ្នកផ្សេងផ្សេងក៏ស៊ូអញ្ចឹងណាហើយចម្លើយហ្នឹងក៏អ្នកខ្លះក៏បានទទួលចម្លើយត្រឹមត្រូវអ្នកខ្លះក៏អត់ អ្នកខ្លះនៅនឹងឆ្ងល់រហូតហ្នឹងບໍ່អត់មានចម្លើយសោះឃើញទេអញ្ចឹងថ្ងៃនេះគឺខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC ដែលជាក្រុមហ៊ុនជំនាញផ្នែកខាងសុខភាពបាត់ពីសೌតណាជាចរើនឆ្នាំនេះលើកប្រតិបត្តិថ្មីយើងប្រៀបធៀបមនុស្សយើងសំណួរសួរថាម៉េចបានមានចិត្តពុលឥឡូវយើងប្រៀបធៀបជាមួយនឹងរាងកាយរបស់យើងនេះណប្រៀបជាមួយនឹងរោងចក្រមួយ រោងចក្រមួយយើងឃើញហ្នឹងគឺគឺរោងចក្រធម្មតាគេជាកន្លែងផលិតបាទផលិតវត្ថុផ្សេងៗអញ្ចឹងទៅណាតាមជាទិសដៅរបស់គេគោលដៅរបស់គេអញ្ចឹងប៉ុន្តែទូបីយ៉ាងណាក៏ដោយក៏មានកន្លែងត្រូវពងហូចោលពងហូកាកសំណល់ណារោងចក្រសហគ្រាសអីហ្នឹងបាទកាកសំណល់មានជាទឹកកាកសំណល់មានជាវត្ថុរឹង កសម្ណលផ្សេងផ្សេងជាច្រើនដែលត្រូវមានកលែងពង្ហូចោលកលែងដុតចោលកលែងបំផ្លាញចោលកលែងដែលបន្សាបវាចោលឥ្យជាដាក់ឡើងហ្នឹងបើមិនចឹងទេវាកෝពេញនៅក្នុងរោងចក្រហ្នឹងហើយណាអាកាសសម្ណលពីការផលិតហ្នឹងណាវានៅក្នុងកෝពេញហ្នឹងហើយអញ្ចឹងវាមានហ្នឹងអញ្ចឹងបានគ្រូថ្នាក់ពេលកសម្ណលខ្លះវិជាសារធាតុគីមី អឺហើយបើសិនយើងពង hô ចូលទៅក្នុងកលែងតែទឹកមនុស្សផឹកអីហ្នឹងគ្រោះថ្នាក់ណាបាទហ្នឹងនិយាយប្រឿងរងចាក់ណាបាទវាត្រូវតែមានចឹងដាក់ខាតវាត្រូវតែមានចំណែកមនុស្សយើងក៏ក៏អត់ខុសគ្នានឹងពីរងចាក់ដែរព្រោះរាងកាយរបស់មនុស្សយើងនេះគឺជាកលែងចម្រាញ់បាទរាងកាយរបស់យើងហ្នឹងកលែងជារងចាក់សុទ្ធសាធដូចគ្នាបាទអត់ខុសគ្នាទេដូចគ្នាបែបនេះ អាយក៏ត្រូវបញ្ចេញចោលចឹងដូចគ្នាបងបងប្អូនគួរតែពិចារណាទៅនឹងឃើញណាបញ្ចេញចោលនូវសារធាតុដែលដែលរាងកាយរបស់យើងនឹងជំរុះចោលណាមានច្រើនមានច្រើនកលែងណាគ្រប់តកលែងទាំងអស់ដែលវាមានរុនបញ្ចេញចោលហ្នឹងគឺថាត្រូវតែត្រូវតែបញ្ចេញចោលបើបើវាស្ទះអានឹងរឿងណា ណ៎អញ្ចឹងយើងគ្រប់កលែងទាំងអស់ឃើញនេះសំបីតានៅតាណាយើងមើលមើលកលែងណាដែលមានឫនកលែងនេះត្រូវបច្ចេកចោលទាំងអស់ហ្នឹងឯងឃើញណ៎ឥឡូវយើងមើលចំបោចត្រូវបច្ចេកអីចោលភ្នែកត្រូវបច្ចេកហើយចោលដែលយើងហៅថាលុំល្ mu ភ្នែកឃើញណ៎ទីហោចឹងណាមាត់ទៅជាស្អីតាណាតាណាផ្សេងផ្សេងទៀតណ៎សត្វតែញើសហ្នឹងក៏បច្ចេកចោលដែរឃើញនេះបាទអានេះសត្វជីវិតពុលតាប៉ុន្តែកលែងដែលធំធំពី កឡែងដែលធុំធុំពីហ្នឹងគឺថាទ្វាតូចហើយនឹងទ្វាធំណែអាហ្នឹងអាហ្នឹងគេហៅកឡែងពង្ហូចောက်ឬគេហៅពុលណាបើគុំតមានអាហ្នឹងគឺ Vivo បាត់ហើយបន្លែងប៉េះក្នុងខ្លួនហ្នឹងហើយឃើញទេយើងយើងត្រូវសិក្សាពីអាហ្នឹងបើយើងរកឃើញថាអឺចាំបាច់ដែលយើងត្រូវតែបញ្ចេញចោល បើមិនចឹងទេតើកាលណារាងកាយយើងវាសម្បូរទៅដោយអាកៈសំណល់ជាតិពុលហ្នឹងរឿងអីដែលវាមិនឈឺរឿងអីដែលវាមិនបំផ្លាញរាងកាយហ្នឹងតាមរយៈការកើនជាតិពុលជ្រៅនៅក្នុងរាងកាយរបស់យើងឃើញទេបាទអាជាតិពុលនេះវាមានដោយស្វ័យប្រវត្តអាហ្នឹងយើងមិននិយាយពីរឿងអាជាតិពុលជាតិគីមីផ្សេងៗដែលយើងទទួលទៀតដោយចូលទៅទេណាទទួលទៀតដោយចូលទៅណាអាហ្នឹងវាដឹកក្រោះធ្នាក់ហើយណាអូមបណ្ឌិតសារាជាតិគីមីថាជាតិពុលដែរ ពពុះថ្នាំបាញ់សិលឥតពពុះថ្នាំសំឡាប់ស្មៅពពុះផ្សេងផ្សេងតអដែលនៅក្នុងចំណីអាហារសារធាតុគីមីខ្លះដែលគេរក្សាអាហារទុកកុំឲ្យរលួយកុំឲ្យខូចហ្នឹងអាហ្នឹងក៏ជាផ្នែកមួយនៃជាតិពុលដែរប៉ុន្តែអាហ្នឹងឬមួយផ្នែកឬមួយបែកអ្វីដែលខ្ញុំចង់លើកឡើងនេះអាចជាតិពុលដែលវាកើតដោយស្ way ប្រវត្តិណាកើតជាធម្មជាតិកើតដោយស្ way ប្រវត្តិនៅក្នុងរាងកាយរបស់យើងដែលយើងអត់បានគិត ណាដែលប so ានគិតគូអានេះតែគ្រោះថ្នាក់បំផុតមនុស្សម្នាក់ម្នាក់អាចបានគិតគូនិយាយចាំទៅដូចជាមិនសូវខ្វល់មិនសូវរវល់តកតងទៅនឹងជាតិពុលអស់ហ្នឹងឯងយើងអាចសូវខ្វល់ឯងអត់សូវរវល់ឯងប៉ុន្តែគំ ple ថាជំងឺវាកើតឡើងដោយសារតែរឿងជាតិពុលហ្នឹងឯងណាជំងឺអាជំងឺយើងរាល់ថ្ងៃហ្នឹងដែលឈឺរំរៃឈឺមិនឈប់មិនឈរណាអត់ឈប់អត់ឈរហ្នឹងដោយសារតែផ្នែកមួយ យើងមានក្នុងចំណោមផ្នែកច្រើនដែលបង្កឲ្យមានជំងឺហ្នឹងមានជាតិពុលហ្នឹងមកផ្នែកធំហើយវាស៊ីចំណែកធំហើយអស់មករហូត100អញ្ចឹងជាតិពុលនេះជាជាផ្នែកដែលវាស៊ីចំណែករហូតទៅដល់សឹងតែ20 30%ហើយក្រៅពីហ្នឹងវាមានផ្នែកផ្សេងៗវិញទៀតណាប៉ុន្តែយើងចង់និយាយជាតិពុលណាដូច្នេះជាតិពុលនេះបើយើងមិនធ្វើការដោះស្រាយវាទេគឺថា អឺវានឹងកើនដោយស្វ័យប្រវត្តតាមពិតទៅរាងកាយរបស់យើងនឹងវាមានភាពអស្ចារខ្លាំងណាស់រាងកាយរបស់យើងនេះតាមពិតវាធ្វើកាតាវាធ្វើកាលៀនបដិញជាតិពុលដោយស្វ័យប្រវត្តនៅពីធម៌ជាតិរបស់វាមកតាំងពីតូចមកវាត្រូវតែធ្វើកាអញ្ចឹងប៉ុន្តែវាខោយណាវាកតានឹងចំណៃអាហារខ្លះផងទៅកតាសុខភាពខ្លះផងទៅកតាផ្សេងៗវាធ្វើឲ្យ ដែលតាក់ទងទៅនឹងអាប្រព័ន្ធនឹងវាខ ساوي ទៅខ ساوي ទៅដូច្នេះកតាដែលមានមុខងារនៅក្នុងការបដិញជាតិពុលដូចជាពូវៀនធំដូចជាថ្លើមដូចជាពពោះ kidney តម្រងនោមឯជាដើមលាក់នឹងគឺថាវាចោះខ ساوي ដល់អញ្ចឹងទៅมันអាចនឹងធ្វើការបានទេបាទឧបមាថាវាធ្លាប់បដិញធ្លាប់ធ្វើការកម្ចាត់ជាតិពុល100%កាលពីក្មេង ឥឡូវនេះជុងកលវាធ្លាក់អស់ហើយ30% 40%នៅសល់ត50 60ឬក៏ធ្លាក់ក្រោម50ទៀតក៏អាចថាមានណាឥឡូវយើងប្រៀបធៀបឧបមាថាឥឡូវរោងចក្រមួយដែលគេដំណើរការផលិតកម្មឲ្យគេអត់មានក alé ញដែលត្រូវលាងចោលទេគេអត់មានក alé ញដែលត្រូវបញ្ចេញជាតិពុលចោលទេសារធាតុគីមីចោលទេអញ្ចឹងសួរថារបស់ដែលដែលវាកើតចេញពីការការផលិតនេះ ដែលគេហៅថារបោះជាជាតិពុលនេះឬក៏កាកសំណល់គីមីនៃជាតិពុលនេះយកទៅដាក់វាមិននៅណែនប៉េះក្នុងរោងចក្រនឹងបាត់ហើយឧទាហរណ៍ណាឧទាហរណ៍ថាឥឡូវយើងអត់យកចេញវាមិននៅក្នុងក្នុងនឹងមកអឺពេញអស់ហើយអីនេះហើយតลอดពេលនៅក្នុងនឹងវាមិនកោមួយថ្ងៃតិចមួយថ្ងៃតិចមួយខែទៅក្រែងមិនណែនប៉េះក្នុងរោងចក្ររោងចក្រត្រូវលួយវល់ហ៎សារជាតិពុលអាអ្នកធ្វើការក្នុងនឹងក៏លំដែរ សរុបយោចៅសាធិទ្ធគីមីចិត្តពលហ្នឹងបើយើងយកមិនយកវាចេញមិនយកវាដុតចោលឧទាហរណ៍ចឹងណាក្នុងរាងកាយយើងដូចតែគ្នាទេអត់មានខុសគ្នាទេដូច្នេះបើយើងមិនដោះស្រាយមិនជួយមិនមានជំនួយនៅក្នុងការដោះស្រាយធ្វើយ៉ាងណាអឺឲ្យឲ្យសរិយរាងទាំងឡាយដែលមានពូវវិញធំដែលមានថ្លើមដែលមានតម្រងនោមនិងសរិយរាងផ្សេងផ្សេងទៀតហ្នឹងឲ្យវាមានកម្លាំង នៅក្នុងការកម្ចាត់ចិត្តពុលចូលទេនោះយើងនឹងមានជំងឺធ្ងន់ធ្ងរហើយឃើញណាយើងនឹងមានជំងឺធ្ងន់ធ្ងរហើយអញ្ចឹងហើយអ្នកដែលឈឺកន្លងមកហ្នឹងមកពីយើងវាអត់បានដោះស្រាយមកពីយើងវាអត់បានថែតមយើងកោណណែនប៉េះនៅអាសារធាតុពុលហ្នឹងក្នុងរាងកាយរបស់យើងហើយយើងចេះតែឆ្ងល់យើងចេះតែមានសំណួរសួរថាវាកើតពីណាបើកើតពីណាបើខ្ញុំមិនដ alé លង្ភឹកជាតិពុលផងហ្នឹង យកគេមានសំណួរអញ្ចឹងណាសួរសំណួរថាម៉េចមើលបើកាលពីណាខ្ញុំដើរផឹកជាតិពុលញ៉ៃពីអាហារខ្ញុំអនាម័យមហាអនាម័យហើយនេះដែរក៏ថាអញ្ចឹងណាបើហើយខ្ញុំមិនចេះតែទទួលទានស្អីផ្ដីផ្ដាសទេនេះគាត់គាត់លើកឡើងអញ្ចឹងហើយម៉េចក៏មានជាតិពុលទៀតណែឃើញនេះគាត់សួរជាតិពុលវាកើតដោយស្វ័យប្រវត្តអញ្ចឹងឥឡូវយើងមើលនេះវាកើតពីណាអានោះយើងមិនអត់និយាយពីរឿងអាសាលធាតុគីមីអឺផ្សេងផ្សេងដែលដល់អាហារទេអានោះវាមានក្នុងខ្លួនយើងដែរណា អាសារធាតុគីមីអាថ្នាំបាញ់សត្វល្អិតដែលយើងហៅថា pesticide herbicide ណាស់ថ្នាំសម្រាប់ស្មៅហើយនិងពពោះ agricultural chemical ពពោះជីគីមីកសកម្មអីជាដើមឡែក ណាស់ហើយនឹងសារធាតុគ្រោះថ្នាក់ច្រើនដល់តိတ်ទៀតគឺថាមាននៅក្នុងខ្លួនយើងតាមរយៈចំណីហាតាមរយៈទឹកដែលយើងទទួលទានណាស់អានឹងគឺក៏ប៉ះពាល់យើងមិនសម្បើមិនដែរប៉ុន្តែអ្វីដែលសំខាន់ចង់លើកឡើងនេះកត្តាដែលមានកើតជាតិពុលរងឲ្យនេះបាទវាកើតពីណាវាកើតចេញពីពូវិញ្ញធំជាចាំបាច់យើងក៏លេកមើលអាហារដែលយើងទទួលទានអាហារយើងនឹងហើយដែលជាអ្នកផលិតជាតិពុលរបស់យើងនោះនៅពេលដែលវាអស់សុពលភាពមែនទេ នៅពេលដែលឡើងត្រូវបានប្រើប្រាស់ដោយរាងកាយឃើញហ្អយើងមិនទទួលទានអាហារប្រចាំថ្ងៃមួយថ្ងៃ៣ពេលខ្លះ៤៥ពេលអីចឹងទៅថ្មិញថ្មិញយើងតពៀមាត់យើងតពៀលេបចូលក្នុងກະពះກະពះកិនណាកិនអាស៊ីតក្រពះណាកិនឲ្យវាម៉ត់ហើយបានធ្លាក់នៅក្នុងពវិញ្ញតូចណាធ្លាក់ក្នុងពវិញ្ញតូចនឹងកិនចូលរອບមົ້າទៀត៣៤ម៉ោងទៀតបាទ 3 4ម៉ោងទៀត4 5ម៉ោងទៀតណាដល់កិនម៉ត់ចុងក្រោយហ្នឹងបាទកិនម៉ត់ចុងក្រោយអស់ហើយហ្នឹងបានអឺវារាងកាយរបស់យើងជាពិសេសពូវៀនតូចហ្នឹងសរុបយកសារជាតិបំពន់ណាសរុបយកសារជាតិបំពន់ណាអាហារណាដែលវារលួយដែលវាម៉ត់มันរលួយថាម៉ត់និយាយថាកិនម៉ត់អញ្ចឹងណា អញ្ចឹងអាណាដែលម៉ត់ហ្នឹងគឺថាវាត្រូវស្រូបយកឲ្យសារធាតុចិញ្ចឹមតតាមសរសៃឈាមតូចៗរបស់ពូវៀនតូចហ្នឹងឯងទៅកាន់ឆ្លើមឆ្លើមធ្វើការចម្រាញ់បន្តទៀតណាប៉ុន្តែអាណាដែលអត់ម៉ត់អាណាដែលវានៅរឹងឃើញទេអាណាដែលអត់រលាយអញ្ចឹងវានឹងធ្លាក់ចូលទៅក្នុងពូវៀនធំវានឹងធ្លាក់ចូលទៅក្នុងពូវៀនធំដែលនឹងត្រូវចិញ្ចឹមមកក្រៅ ក៏ប៉ុនរយៈពេលនៃការដែលវាទៅដល់ទៅដល់ពលានធំណែរយៈពេលយ៉ាងតិចក៏ចូល7 8ម៉ោងដែរបាទហើយវាស្នាក់នៅក្នុងពលានធំហ្នឹងអាកាកសំណល់ហ្នឹងកាលណាវាចូលដល់រយៈពេល10ម៉ោងតាមការសិក្សាស្រាវជ្រាវរកឃើញថាវាចាប់ដើមបង្កើតជាតិពុលហើយរយៈពេល10ម៉ោងគឺចាប់ដើមបង្កើតជាតិពុលហើយជាតិពុលចាប់ដើមបង្កើតបណ្ដើបណ្ដើហើយវានៅកាន់តែយូរថ្មម៉ោងទៀត គឺវាចាប់ដល់បកកើតទៀតថែមម៉ោងកន្តយុកន្តកើតកន្តយុកន្តកើតមែនទេហើយជាតិពុលនឹងត្រូវបានស្រូបដោយទៅជាមួយគ្នាជាមួយនឹងទឹកចេញពីពវិនធំជាមួយនឹងទឹកទៅកាន់ថ្លើមហើយថ្លើមធ្វើការបន្សាបជាតិពុលនឹងសេះសល់ទៅកាន់តម្រងនោមបើចេញទៅកាន់តម្រងនោមតម្រងនោមក៏ត្រូវនោមមកអស់តាមរយៈទឹកនោមមែនទេអញ្ចឹងយើងកលិចមើលគេទេ កាលនៅក្នុងពវៀននេះពវៀនយើងនេះកាលនៅក្នុងពវៀននឹងកាន់តែយូរវាកាន់តែរលួយហើយកាន់តែរលួយនេះឯងកានកាត់ជាតិពុលកានកាត់ជាតិពុលណាអញ្ចឹងជាតិពុលដែលសំណួរសួរថាវាកើតពីណាមកនោះគឺវាអត់មានកើតពីណាក្រៅពីអាហាររលួយអាហារដែលយើងទទួលទានទៀតនោះវារលួយនៅក្នុងបាទនៅក្នុងពវៀនធំនឹងឯងរយៈពេលយូរវាកើតដែរហេ៎ណា បាទហើយយើងមើលមើលជាទូទៅយើងត្រូវបတ်ជើងព្រលឹមឡើងអាហារដែលរលួយនេះអាហារដែលរលួយពីល្ងាចនេះណាឬក៏ពីថ្ងៃនេះបោកបាជោគ្នាទៅណាវារុញតគ្នាថាត្រូវព្រលឹមឡើងបတ်ជើងអអ្នកខ្លះអត់បတ်ជើងទៀតព្រលឹមឡើងហ្នឹងណាអត់បတ်ជើងនេះទុបីបတ်ជើងហ្នឹងក៏ពេលខ្លះវាអត់អស់ទៀតគេណាអញ្ចឹងវាបន្តមកមកមកមួយថ្ងៃទៀតអ ណា24ម៉ោងជាតិពុលកាន់តែឡើងព្រោះគេបានគេបានសិក្សាស្រាវជ្រាវរកឃើញថារយៈពេល10ម៉ោងវាបង្កើតជាតិពុលអាហារដែលរលួយហ្នឹងបាទហើយចោយើងគិតមើលពីពីថ្ងៃអាសៀលចេះណាតាំងពីព្រឹកមកអាហារអាហារព្រឹកមកបូកជាមួយអាហារថ្ងៃត្រង់បូកជាមួយអាហារល្ងាចហើយរហូតទៅដល់ពេលព្រឹកណាសួរទៅប្រមាណម៉ោងវាមិនលឹះពី10ម៉ោងបាត់ហើយ ណាមិនលើសពី10ម៉ោងបាត់ហើយព្រោះគោលការណ៍សុខភាពបានបញ្ជាក់ថា10ម៉ោងវារលួយបង្កើតជាតិពុលហើយចឹងបោកបច្ចោគ្នាដល់ពេលលើសពី10ម៉ោងនឹងហើយវាចេញមកក្រៅมันអស់ទៅទៀតណាចេញអស់នៅពេលដែលពុវិនភូមិរបស់គេប្រកែជាពិសេសខ្មែងខ្មែងឬក៏ថាអ្នកដែលអត់ជំងឺឃើញទេប៉ុន្តែយើងក៏ត្រូវដឹងថាកាលណាយើងចាស់ទៅណាកាលណាយើងចាស់ទៅចលនាពុវិនភូមិនៅក្នុងការស្រួល នៅពពោះកាកសំណល់ចេញមកក្រៅគឺថាយឺតយាវណាស់បាទយឺតយាវខ្សោយណាស់ពពោះពវិនធំរបស់យើងវាមានជីវិតពពោះពវិនធំវាមានជីវិតយើងហៅថា nerve of the intestine ណាមានន័យថាអឺ nerve of the intestine មានន័យថារសរបស់ពពោះសរសៃប្រសាទរបស់ពពោះយល់ទេដែលវាជួយនៅក្នុងការស្រួលពពោះហ្នឹងពពោះធំកាកសំណល់ឲ្យវាចេញមកក្រៅ ប uhm ានឲ okay ្យចេញមកក្រៅចេញមកក្រៅចេញមកក្រៅគេណាបន្ទាប់ទៅយើងចាប់ដល់ពីវ័យចូលចូលវ័យ30 35វ័យចូលអឺ40 50 55ឡើងទៅលើសួតតែខ្សោយអស់ហើយវ័យវ័យហ្នឹងគឺវ័យខ្សោយរបៀបធំជាផ្សេងចាស់ចាស់តែម្ដងគេណាហើយមូលហេតុដែលខ្សោយដាក់ខ្លះខ្សោយខ្លាំងយོ་មែនទេអត់អាច ណ៎អាចលនាឬក៏ថាសស័យប្រាសាទរបស់ព្រវិញ្ញធំហ្នឹងដែលមានកម្លាំង100%កាលពីក្មេងឥឡូវហ្នឹងជួងកាំងដល់សល់តែ20%ទេសល់30%ទេអញ្ចឹងអត់មានកម្លាំងជំរុញទេហើយមូលហេតុដែលខ្សោយដល់ដំណាក់កាលហ្នឹងវាមកពីអីមកពីយើងអត់បានថែទាំវាណ៎មកពីយើងអត់បានថែទាំវាដូច្នេះណ៎សស័យប្រាសាទចលនារបស់ព្រវិញ្ញធំហ្នឹងគឺថាវាបាត់បង់វាលែងវាលែងកម្រើក ណាវានៅវាប្រៀបដូចជាពវៀនកង់អឺដែលប្រើ5ឆ្នាំមកកដាល់កដៅទយោទឹកដែលដាក់ចោលកដាល់កដៅអឺ4 5ឆ្នាំមកហើយចឹងវាទៅជាយាវាទៅជាបាត់បង់ចលនាវាទៅជាអស់រស់របស់វាបើញីរសវិញរសហ្នឹងលែងលែងរលាស់បាទដោយសារវាប្រើយូរពេកវាមានច្រេះមិនចាប់ហើយណាវាលែងរលាស់ ឬសរហ្នឹងហ្នឹងពលវៀនធំយើងដូចរសារអញ្ចឹងវារលោះវាវាជួយសម្រួលអាហ្នឹងដល់សារវៃយើងចាស់ហើយយើងអត់បានថែតំបាទតាមពិតជាធម្មជាតិវាត្រូវតែខូចនឹងឯងក៏ប៉ុន្តែកុំអោយលបឿនវាខូចពេកនេះចង់និយាយដូចពីម្សិលអញ្ចឹងណាអ្វីៗគេត្រូវខូចដែរពលវៀនធំយើងក៏ត្រូវខូចដែរមែនព្រោះតែកតាដែលយើងមិនបានអើពើយកចិត្តទុកដាក់តាំងពីក្មេងមកនេះ កាដែលជួយឲ្យចលនាពលវិញ្ញភូមិខ្លាំងហ្នឹងគឺអឺវាអាចបានជួយទេដូច្នេះវ័យចាប់ពីអាយុ40 50 60ហើយឡើងលើហ្នឹងគឺពលវិញ្ញភូមិខ្សោយដោយស្វ័យវត្តណាកាដែលខ្សោយនេះឯងអាកាសសម្ណលវាមិនអាចនឹងចេញមកអស់វានៅក្នុងពលវិញ្ញភូមិរបស់យើងពេលដែលវានៅក្នុងពលវិញ្ញភូមិរបស់យើងយូរពេលនោះឯងដែលជាតិពុលហ្នឹងវាកើតកាន់តែខ្លាំងពីព្រោះគេបានបញ្ជាឲ្យថា10ម៉ោងវារលួយ ណ៎អញ្ចឹងរលួយបើកើតជាតិពុលណាពេលតែកើតជាតិពុលអឺវាកើតល្មមល្មមតិចតិចសិនហ៎ប៉ិនដល់ពេលវាយូរទៅវាកើតកាន់តែខ្លាំងទៅខ្លាំងទៅហើយជាតិពុលហ្នឹងវាទៅណាជាតិពុលហ្នឹងគឺវានឹងទៅកាន់ឆ្លើមទីមួយគឺឆ្លើមអញ្ចឹងហើយបានឆ្លើមវាមានមុខងារនៅក្នុងការបន្សាបជាតិពុលជាតិពុលទាំង lain ហ្នឹងគឺថាត្រូវរត់ទៅកាន់ឆ្លើមដើម្បីឲ្យឆ្លើមហ្នឹងធ្វើការនៅបន្សាបជាតិពុលទាំងអស់ហ្នឹងអ បន្ទាប់ពីនឹងមកអាចិតពុលនឹងវានៅតែសកម្មបន្ទាប់ពីឆ្លើមធ្វើការមកអញ្ចឹងគឺវានៅសកម្មប៉ុន្តែវាមិនខ្លាំងប៉ុន្តែកាលណាវាមានច្រើនវានឹងរត់ទៅកាន់តម្រង់ណូមពួកអានឹងវាត្រូវចេញទៅតាមតម្រង់ណូមជានៃជាចំនួនធំបាទដល់ពេលវាមានច្រើនពេកឆ្លើមក៏ធ្វើការលែងឈ្នះហើយដាក់បន្ទុកទៅកាន់តម្រង់ណូមណោះអាតម្រង់ណូមនោះតែត្រូវបរាជ័យ ដែលនៅពេលដែលកម្ដ្រជាតិពលច្រើនពេកតម្រងនោមនឹងគឺបរាជ័យទេបងហើយបុករោមជាមួយនឹងជំងឺផ្សេងផ្សេងបន្ថែមដូចជាជំងឺទឹកនោមផ្អែមជំងឺលឺឈាមជំងឺបេះដូងជំងឺប្រព័ន្ធឈាមរត់ខូចមួយចំនួនទៀតដែលវាកាន់តែដាក់បន្ទុកទៅកាន់តម្រងនោមហើយតម្រងនោមនឹងអាចបិ ष ោមនឹងបរាជ័យអ្នកអាចបិ ष ោមនឹងបរាជ័យយើងហៅថា failure ណែគីឌី ፈላ នឹងឯងឃើញណាហើយតើកាលណត្តតំឡងនោមបារាជ័យឡើងមានសមត្ថភាពលៀងចិត្តពុលបានណាកតានេះហើយដែលគេត្រូវលៀងឈាមដែលគេត្រូវលៀងឈាមអញ្ចឹងការលៀងឈាមនឹងមកពីអីការលៀងឈាមនឹងគឺមកពីតំឡងនោមយើងវាខូចវាបាត់បង់សមត្ថភាពនៅក្នុងការចម្រោះបែបធម្មជាតិមែនទេអានេះហើយដែលជាតិពុលវាឡើងគឺដោយសារកតានឹងអញ្ចឹងជាតិពុលនឹងនៅចម្លាយទៅកាន់សម្នួរសួរថាម៉េចបានយើងចេះតឡើងជាតិពុល អាម៉ៅ២ជិតពុលនឹងវាមានដោយស្វ័យប្រវត្តិកើតចេញពីអាហារដែលរលួយណាអាហារដែលរលួយនៅក្នុងពវៀនធំរបស់យើងអញ្ចឹងអាហាររលួយនេះរលួយរាល់ថ្ងៃបាទពួកយើងទៅទល់ទៀនមើលមួយថ្ងៃ3 4 5ពេលអញ្ចឹងវាមិនទៅដល់នឹងដូចគ្នាទៅដល់ពវៀនធំដូចគ្នាមានចេញតាមផ្លូវណាកើតអញ្ចឹងវារលួយជាប្រចាំរលួយជាប្រចាំពេលដែលអាហាររលួយជាប្រចាំជាតិពុលក៏កើតមានជាប្រចាំដែរ មិនមែនថាអីថ្ងៃនេះអត់កើតស្អែកអត់កើតអញ្ចឹងចាំខានស្អែកខានស្អែកមួយអីបានកើតជាតិពុលមែនទេអាហ្នឹងកើតគ្រប់ថ្ងៃគ្រប់ខែគ្រប់ឆ្នាំគ្រប់វិនាទីទាំងអស់បាទកុំសង្ស័យឬក៏កុំកុំយល់ខុសថាខ្ញុំមិនដែលផឹកជាតិពុលផងមិនក៏វាកើតជាតិពុលអាហាខ្ញុំអនាម័យល្អល្អស្ងៃណាអាល្អហ្នឹងឯងកើតជាតិពុលហ្នឹងឯងព្រោះអាហ្នឹងវានឹងទៅលួយដូចគ្នាហ្នឹងវិញមែនល្អនៅក្នុងកราวហ្នឹងហើយទៅក្នុងនៅទៅល្អរហូតឯណា ណ៎វាត្រូវថាសິດទៅរំលាយផងវាត្រូវអីផងអញ្ចឹងវាស្ទុកទុកនៅក្នុងពលធំរបស់យើងណ៎ហើយវាកើតជាតិពុលដូចតែគ្នាហ្នឹងអញ្ចឹងជាតិពុលវាកើតចេញពីអាហាររលួយហ្នឹងឯងនៅកាន់តែយូរកាន់តែរលួយណ៎គូលការសុខភាពបានបញ្ជាក់ហើយថាបើកាលណាមានការផ្លាស់ប្ដូរយឺតយាវណ៎នៅកាកសំណល់ក្នុងពលធំมันបានតលយៈភាពគ្នានៅអាហារដែលចូលឲ្យនឹងចេញអានោះឲ្យជាតិពុលត្រូវកើតអញ្ចឹង អញ្ចឹងយើងចង់និយាយងាយថាវាចេះតែចូលទៅទទួលទានអាហារចូលទៅប៉ុន្តែចេញវាចេញបានតិចឬក៏វាមិនចេញណាអានេះឲ្យតែរងគ្រោះណាបងបងប្អូនត្រូវគិតគូរអាហ្នឹងមែនតេនសម្បីតែយើងនេះបត់ដៃបត់ជើងស្រួលយ៉ាងណាក៏ដោយក៏នៅតែមានជាតិពុលរសាយប្រវត្តិអញ្ចឹងដែរគ្រាន់តែជាតិពុលនោះបើកាលណាយើងបត់ដៃបត់ជើងស្រួលអាហ្នឹងជាតិពុលហ្នឹងវាវានៅក្នុងកម្រិតមួយដែលរាងកាយរបស់យើងអាចគ្រប់គ្រងបាន ណ៎ដោយតំរងនោមដោយឆ្លើមឱ្យជាដើមលាក់ nghe ne ប៉ុន្តែនៅពេលដែលយើងបတ်ជើងបတ်ដៃមិនស្រួលហើយយូររយៈពេលមកនោះអាហ្នឹងហើយណែដែលយើងត្រូវប្រឈមជាមួយនឹងការកើតជាតិពុលកណ្ដាខ្លាំងហើយកាន់តែធ្វើទុកថ្លើមហើយកាន់តែធ្វើទុកតំរងនោមណែណែហើយដល់ពេលតំរងនោមខូចទៅវាមានចម្រោះជាតិទឹកបានឯណាជាតិពុលក៏នៅជាមួយជាតិទឹកក៏នៅជាមួយដូច្នេះទៅហើមជើងហើមដៃហើមខ្លួនទឹកចូលសួតកាំងបេះដូងស្លាប់ណែ បាទរឿងច្រើនណាស់រឿងច្រើនណាស់អញ្ចឹងបានចង់បញ្ជាក់ជូនបងប្អូននៅបានជ្រាបអញ្ចឹងឲ្យបានជ្រាបថាម៉េចឲ្យបានជ្រាបថាមនុស្សម្នាក់ម្នាក់អ្នកណាក៏មានដែរជាតិពុលកុំកុំយល់ច្រឡំថាខ្លួនឯងអត់ជាតិពុលអីសោះណាកុំយល់ទៅច្រឡំថាខ្លួនឯងអត់ជាតិពុលអីសោះអ្នកណាក៏មានដែរជាប្រចាំថ្ងៃព្រោះជាតិពុលវាកើតពីอาหารលួយជាប្រចាំថ្ងៃកាលណាការផ្លាស់ប្ដូរ នៅអាហ hmm. ារចាស់នឹងអាហារថ្មីមិនទុលយៈភាពគ្នាទេនោះជាចិត្តពលនឹងកើតណេះចិត្តពលនឹងកើតទោះបីយ៉ាងណាក៏ដោយក៏ត្រូវតែកើតជាការឈរជើងមុនដែរពីព្រោះអានេះវាជារឿងធម្មជាតិព្រោះសរីរាង្គរបស់មនុស្សយើងវាអត់បកែកលោតទេយើងក៏និយាយថាយើងបានថែទាំណេះបានថែទាំសម្បីដែលយើងថែទាំក៏វាមិនបកែកលោតដែរគង់តែបានយូរគង់តែប្រសើរជាង មកជួយបងយើងអត់ថែទាំសុខណ៎ឃើញណាយើងមើលមើលតាំងពីក្មេងមកលហូដល់អាយុ20 30 40ណាហានឹងមិនដែលបានស្គាល់ថាស្អីទៅដើម្បីលាងសម្អាតពូវិនធំផងហ្នឹងយើងអត់ដែលបានស្គាល់ផងណាស្អីទៅដែលហៅថាលាងជាតិពុលសម្អាតជាតិពុលដែលយើងហៅថាជាភាសាអង់គ្លេសប្រៅពាក្យថា detoxification ណា system របស់យើងហ្នឹងអត់ដែលបានធ្វើអត់ដែលបានជួយស្រួលផងហ្នឹងអញ្ចឹងរឿងអីទៅបើបកកើតឃើញណា ចឹងសរុបរួមមកវិញថាជាតិពុលនេះកើតចេញពីអាហាររលួយនៅក្នុងពវៀនធំដើម្បីជួយសង្គ្រោះបាទដើម្បីជួយសង្គ្រោះកំឲ្យកើនជាតិពុលតតែយើងធ្វើយ៉ាងណាផ្ដាច់ប្រភពជាតិពុលពីពវៀនធំមានន័យថាយើងអាសាលៀងសម្អាតវាចេញទោះបីយើងបត់ជើងធំទៀងទាត់យ៉ាងណាក៏ដោយអាសាលៀងវាចេញដើម្បីសង្គ្រោះចលនាពវៀនធំ ដើម្បីកុំអោយអាកាសសំណល់ដែលស្អិតជាប់ជញ្ជាំងពវៀនធំនេះវាចេញមកក្រៅអត់អស់ជូនកលអាហារចាស់ហ្នឹងអាហារចាស់ហ្នឹងអាហារអាហារចាស់វាចេញទេប៉ិនវាចេញអត់អស់ទេអាហារថ្មីបុកអាហារចាស់ចេញមកប៉ុន្តែវាមានមកចំណែកណានោះវានៅជាប់ជញ្ជាំងពវៀនធំរបស់យើងពូពវៀនធំរបស់យើងកងកងបាទក្លាក់ក្លាក់កងកងដូចនេះវានៅក្នុងថ្នក់ពវៀនហ្នឹងឯងអាចាស់ហ្នឹងវាអត់ចេញ ចេញអាថ្មីទៅវិញណាអញ្ចឹងវានៅកក់នឹងយូនៅក្នុងអាថ្នក់នឹងយូយូទៅជាតិពុលកណ្ដកកណ្ដកកើឡើងហើយពូវៀនធំកណ្ដកកណ្ដកខូចទៅខូចទៅវាអាចលិចជ្រាបលិចជ្រាបណាតាមសរសៃឈាមតូចតូចនៅចូលទៅកាន់ឆ្លើមនឹងទៀតផងអ្វីដែលយើងត្រូវសម្អាតណាគឺថាត្រូវកម្ចាត់ជាតិពុលនឹងគឺបដាច់ប្រភពជាតិពុលពីពូវៀនធំចេញណាយើងអាសាធ្វើគុំអោយវានៅយូពេកកណ្ដកនៅយូពេកអានឹងរងគ្រោះហើយ ណ៎ហើយយើងដឹងហើយជំងឺច្រើនណាស់ក្រៅពីនិយាយបរឿងជាតិពលជំងឺតាក់ទងក្នុងពវៀនធំនេះច្រើនយោមែនតេតបាទច្រើនណាស់តាំងពីរលាកពវៀនធំតាំងពីប៉ោងពវៀនធំតាំងពីអឺដុសសាច់ពវៀនធំមហារីកពវៀនធំណ៎ធ្លុះធ្លាយពវៀនធំអូរឿងច្រើនណាស់អានឹងបើនិយាយច្រើនតែយើងនិយាយបរឿងជាតិពលបានហើយសំណួរសួរតតើត្រូវធ្វើយ៉ាងណាដើម្បីសំអាត ជាទូទៅគោលការណ៍សុខភាពដែលដែលធ្វើឲ្យចលនាពវៀនធំល្អយើងត្រូវប្រយ័ត្នពីអាហាររបស់យើងអាហារដែលបង្កភាពមិនល្អសម្រាប់ពវៀនធំជាពិសេសអាហារកាច់ឆ្នៃអាហារវីកស្យ៉ាប់អាហារម្សៅនេះដែលមិនមានកាកសរសៃរុក្ខជាតិដែលជាភាសាអង់គ្លេសប្រៅពាក្យថា fiber អាហារអស់នឹងគឺជាអាហារដែលដាក់បន្ទុកធ្ងន់ទៅលើ ព so so the so well. ូវៀនធំអាហារមកសៅអាហារសាច់អាហារកាយច្នៃអាហារវិច្ខខ្ចប់ណាអានឹងគឺដាក់បន្ទុកណាទៅកាន់ពូវៀនធំហើយអាហារអស់ហ្នឹងសុទ្ធទៅអាហារដែលមនុស្សទទួលទានរាល់ថ្ងៃហ្នឹងឯងហើយចំនួនចូលចិត្តហ្នឹងគឺច្បាស់ណាស់អាហារដែលជួយសង្គ្រោះពូវៀនធំគឺអាហារកាកសរសៃរុក្ខជាតិដែលហៅថា fiber ឃើញទេអញ្ចឹងដើម្បីសង្គ្រោះហ្នឹងគឺប្រយ័តអាហារអាហារដែលមិនល្អសម្រាប់ពូវៀនធំហ្នឹងគឺយើង ណ៎តទួលទៀនហ្នឹងគឺថាកុំអោយច្រានពេកថ្ងៃហ្នឹងដើម្បីសង្គ្រោះទី2ទៀតគោលការណ៍ដើម្បីអោយចលនាពវៀនធំបក្កែជាពិសេសរស់ពវៀនធំគេអោយមនុស្សយើងហាត់ប្រាណហាត់ប្រាណនេះវាជួយជ្រើវីជួយជ្រើណាស់ជាពិសេសហ្នឹងគឺថាជួយចលនាពវៀនធំហ្នឹងអោយបក្កែដើម្បីអោយពវៀនធំហ្នឹងគឺថាវាមានកម្លាំងនៅក្នុងការជួយស្រួលការសំណល់នឹងចេញមកក្រៅមែនទេ ក៏ប៉ុន្តែអានេះវាជាបញ្ហាចោតសម្រាប់មនុស្សដូចលើឡើងអញ្ចឹងមនុស្សម្នាក់ម្នាក់រវល់បាទរវល់រវល់ហ่ะរវល់គ្មានថ្ងៃស្ឡប់ឯងមនុស្សម្នាក់ម្នាក់បាទរវល់អត់ស្ឡប់នៅមនុស្សគេគិតអញ្ចឹងណារាល់ថ្ងៃនោះបាទចំណីអាហារទទួលទានក៏មិនដែលបានគិតពីរឿង បាទគឺរឿងថាសុខភាពឯណេះកើតតែមកឆ្ងាញ់មនុស្សម្នាក់ម្នាក់គាត់រឿងសុខភាពឯរាល់ថ្ងៃនេះទទួលទានដើម្បីសុខភាពទទួលទានដើម្បីឆ្ងាញ់ដើម្បីឆ្អែតណាយើងមានទទួលទានដើម្បីសុខភាពឯណាម្នាក់ម្នាក់នឹងគ្រាន់តែមកកើតគូវារឿងនឹងទេភាកតិចណាអ្នកដែលកើតនោះភាកតិចយកតែមែនតើអញ្ចឹងកត្តាປີនេះនឹងគឺថាវាជាកត្តាមួយដែលមនុស្សភាកច្រើនមិនអាចធ្វើបានបើមានភាកតិចដែលធ្វើបាន អ្នកធ្វើបានសុខភាពគេល្អទៅណាប៉ុន្តែអ្នកធ្វើបាននោះជួនកាលយូយទៅគ្រោះធ្នាក់បដោយណាដោយបកាផ្សេងផ្សេងជាពិសេសជំងឺកើតពេញខ្លួនណាកត្តាមួយទៀតនៅសម័យយើងឥឡូវនេះជាសម័យដែលទំនើបសម័យដែលវិទ្យាសាស្ត្រក៏ជឿនលឿនដូច្នេះការយល់ដឹងផ្នែកសុខភាពហ្នឹងក៏ខ្លាំងទៅទៀតផងពេលដែលវិទ្យាសាស្ត្រជឿនលឿនការយល់ដឹងពីសុខភាពកាន់តែខ្លាំងឃើញទេ តើវាមានជំនួយក្នុងការជួយទៅដល់អ្នកដែលមិនបានអនុវត្តនគោការឬក៏ជួយទៅដល់អ្នកដែលចង់ទោះបីថាយើងអនុវត្តគូការសុខភាពហាត់ប្រានកដោយណ៎មិនហាត់ប្រានកដោយណ៎យើងចង់សម្អាតដើម្បីបានសុខភាពទូទៅអានឹងយើងមានផលិតផលនេះនេះជំនួយហើយថា fiber ណ៎វិជិ fruity fiber fiber ហ្នឹងគឺបកភាសាខ្មែរឲ្យចង់ កសរសៃរុក្ខជាតិកសរសៃរុក្ខជាតិមនុស្សវាអត់ស្ូវមានអានឹងអត់ស្ូវមានអាកសរសៃរុក្ខជាតិនឹងទេមនុស្សម្នាក់ម្នាក់នោះបាទហើយជាពិសេសហ្នឹងរវល់ផងទៀតម្នាក់ម្នាក់នឹងមានពេលវេលាការរៀបចំការទទួលទានឲ្យបានសុខភាពល្អអីវាមិនងាយទេបាទធ្វើការមិនឈុកមិនឆោប្រឡប់ប្រលុំប្រលុំចែងប្រលប់ចូលប្រលុំចែងប្រលប់ចូលហ្នឹង ណ៎អញ្ចឹងហើយវាមានការអភិបាលនៅក្នុងការរៀបចំចាត់ចែងសុខភាពនឹងឲ្យល្អជាពិសេសហ្នឹងគឺថាការទទួលទានអាហារហ្នឹងគឺមានការលំបាកបាទដូច្នេះអ្នកវិទ្យាសាស្ត្រគេបានសិក្សាស្រាវជ្រាវហើយបង្កើតជាផលិតផលមកឲ្យយើងប្រើប្រាស់ដើម្បីយ៉ាងណាគឺដើម្បីកម្ចាត់ចោលអាកាសសំណល់ហ្នឹងជារឿយៗកុំឲ្យវានៅកកខាងណាយយើងប្រើផលិតផលអស់ហ្នឹង វិជួយនៅក្នុងការប្រមូលកាក់សំណលចាស់ពីប្រវៀនដើម្បីសង្គ្រោះទៅដល់ចលនាឬក៏សស័យបសាទរបស់ប្រវៀនដើម្បីឲ្យវាស្រួលខ្លាំងធ្វើចលនាខ្លាំងបើកាន់តែកាក់សំណលវិណណពេសនៅក្នុងប្រវៀនហ្នឹងយូរទៅប្រវៀនហ្នឹងវារីកវិជាបាទវារីកវិជាឲ្យវាបាត់បង់មុខងាររបស់វាឃើញទេអានេះហើយគឺជាផលិតផលដែលមនុស្សគ្រប់គ្នាត្រូវប្រើ ណ៎នៅក្នុងការកម្ចាត់ជាតិពុលយើងមានប្រភេទតែមួយទៀតសម្រាប់ចាស់ចាស់ចាស់កណ្តុយក្មេងកណ្តុយជាតែសូឡូណ៎តែសូឡូជួយស្រួលនៅក្នុងការកម្ចាត់ពពក់កាកសំណល់នៅពវៀនធំហ្នឹងអញ្ចឹងតែក៏បាន fiber ក៏បានពីរហ្នឹងមុខងារគឺមិនខុសគ្នាទេដូចតែគ្នាទេគ្រាន់តែតែនេះវាជួយតម្ងងនោមផងវាជួយកម្ចាត់ខ្លាញ់ផងហើយលាងដូចគ្នាអញ្ចឹងដាក់ទៅគឺមកអស់ហើយណ៎អញ្ចឹងហើយសម្រាប់អ្នកដែល ទូលមួកឬក៏សម្រាប់អ្នកដែលបាត់ជើងមិនអស់ឬក៏បាត់ជើងអស់ក៏គេត្រូវប្រើដែរណាយើងនិយាយថាបាត់ជើងអស់ប៉ិនធៀតពឹតវាមិនអស់ទេអញ្ចឹងគេក៏ត្រូវប្រើដែរប្រើដូចគ្នាអញ្ចឹងណាហើយប្រើហ្នឹងមិនចាំបាច់រង់ថ្ងៃឯង2 3ថ្ងៃ4 5ថ្ងៃជាពិសេសហ្នឹងគឺថានៅពេលដែលយើងទទួលទានអាហារហើយអាហារនោះដែលយើងសង្កេតឃើញថាសម្បូរទៅដោយសាច់សម្បូរទៅដោយវိတ်ខ្ចប់សម្បូរទៅដោយកតែឆ្នៃយើងដឹងខ្លួនយើងដាក់ចោលភ្លាម អូមិនអោយទុកក្នុងក្នុងខ្លួនរយៈពេលរហូតដល់24ម៉ោងទេឬក៏48ម៉ោងទេថា24ម៉ោងវាអាចនៅរចះប៉ុន្តែ48ម៉ោងនោះអ្នកខ្លះលេង3 4ថ្ងៃហើយបាត់ជើងម្ដងហើយបាត់ជើងហ្នឹងដូចជាមិនអស់ទៅទៀតរឿងអីដែលវាមិនឡើងជាតិពុលពេញខ្លួនទាំងអស់ហ្នឹងហើយតើឡើងជាតិពុលឈឺហើយហើយដាក់ឈឺរហូតមុខមិនឃើញទេហើយមុខវានៅអាឡ័យកឡាញ់ជាតិពុលហ្នឹងតើតាមពិតវាមាននៅឯណាវាមុខនិយាយទេ អ៊ីចឹងសង្គ្រោះពវៀនធំតាមរយៈការប្រើប្រាស់ផលិតផលណាសង្គ្រោះពវៀនធំគឺសង្គ្រោះសារីរាងដើមមូលសង្គ្រោះសារីរាងដើមមូលណាអញ្ចឹងហើយបងបងប្អូនបងគួនណាស់ប្រើណាគួនណាស់មាននៅផ្ទះកុំទុកចាំដល់ឲ្យដុសសាច់ពវៀនធ្លីពវៀនណាកើពពុះសัตว์អិតតេញាប្រូនអីពេញពវៀនអោះ ហើយបាត់យើងមករមិនចាំបាច់ចឹងទេយើងអាសាធ្វើជឿរឿយរឿយហើយអាអស់ហ្នឹងកាកសំណល់ហ្នឹងកើតណាស់នៅយុកើតដោយស្វ័យប្រវត្តនៅពពុះសัตว์អិតទាំងអស់នោះបាទពពុះសัตว์អិតទាំងអស់ហ្នឹងកើតចាំតកើតតែអាហ្នឹងកើតដោយស្វ័យប្រវត្តដូចយើងអាចតែលៀងបងដូចយើងជំនាន់ពលពតណាក្មេងក្មេងក៏ឲចាស់ចាស់ក៏យើងមានដែលបានលៀងដល់អីព្រោះយើងមានទទួលពីរឿងសុខភាពអីម្នាក់ម្នាក់ ស្មតហូមកហើយដូចនេះចឹងបាទបាត់ជើងនឹងមកអាកាសសម្លក់សតធំធំនឹងអូអនុព្រឺសបល់បាទអានឹងនិយាយពីជនន់ពលពតក្មេង quei អាកាសធំពុះពុះនឹងធំហើយជនន់នោះខ្ញុំចាំបានអឺចាស់ចាស់នឹងគឺគាត់យកអាផ្លែសង្កែផ្លែសង្កែយកទៅធ្វើនំកៅមែនជនន់ពលពតជនន់យើងបែកហើយ ណ៎ផកអានឹងពុលធ្លាក់មកពេញនហោះក៏មានដែរបាទអានឹងចឹងចឹងយើងអត់ណែលៀងផងហើយមើលមកឈឺដោយសារតែរឿងហ្នឹងឈឺមិនស្លាប់ក៏បានហើយណ៎ប្រសើរហើយដែលឈឺមិនស្លាប់ណាគឺស្លាប់មកកណ្ដោអស់នេះហ្នឹងអញ្ចឹងហើយបានថាអត់បានទេអ្នកដែលអត់លៀងគ្រូធ្នាក់ណាអញ្ចឹងត្រូវតែលៀងជាដាច់ខាតណាត្រូវតែមានត្រូវតែមាននៅផ្ទះ ជាខ្ញុំព្រោះมันបានទេសុខភាពយើងគិតមើលហើយអ្នកដោះសាច់អ្នកស្អីមហារាជពុវិរហ្នឹងស្ mau ពីអាហ្នឹងมันលៀងតាអ្នករឹសដូងបាតឯងក៏ mau ពីហ្នឹងដែរ mau ពីអត់លៀងហ្នឹងដល់អញ្ចឹងអាការដែលប្រឹងបត់ជើងនេះវាស្្អិតដល់ប្រឹងបត់ជើង YouTube បោងអាទរសាយឈាមនៅជុំវិញទ្វារធំហ្នឹងតាមពិតជាងឺយើងអត់ប្រមានៅក្នុងការដោះស្រ ாய் ក៏ដូចជាខタイតอมឯង mau ពីយើងវាអត់យល់អត់យល់ហ្នឹងពិបាកទេណាអត់យល់ពិបាកណាមនុស្សយើងវាអញ្ចឹងណា មនុស្សយើងចង់ជាចង់ជាចង់អត់ឈឺចង់មានសុខភាពល្អប៉ិនអាចចំណេះដឹងមិនចង់បានទេប៉ិនអាចជាអាចអត់ឈឺអាចស្អីស្អីអស់ហ្នឹងវាត្រូវការចំណេះដឹងវាអាចឆ្លងកាត់ផុតពីចំណេះដឹងនេះណាបើយើងចង់ជាយើងត្រូវឆ្លងកាត់ចំណេះដឹងសិនឆ្លងឆ្លងកាត់នៅការសិក្សារៀនសូត្រសិនណាអូយល់សិនអាហ្នឹងបាត់យើងណែអាចឈានទៅរកការជាបានហើយយើងមិនព្រមចង់ជាផងហ្នឹង ណ <mí> ៎យើងចង់ណော့ផ្លែតផ្លោះទៅរោសុខភាពល្អដងទៅមិនរួចព្រោះអាហ្នឹងមានណាគេឲ្យផ្លោះកើតណ៎បើថារឿងស្អីផ្សេងស្អីផ្សេងអាហ្នឹងផ្លោះកើតអានេះអត់ទេត្រូវឆ្លងកាត់មកដំណាក់កាលមកដំណាក់កាលបានយើងឈានទៅដល់កន្លែងដែលយើងចង់បានណ៎អាហ្នឹងព្រមផ្ដាំផ្ញើអញ្ចឹងអញ្ចឹងហើយដូចជានៅក្នុងខ្សែវីដេអូអីចេះចេះបងៗប្អូនៗគួរតែមានការយល់ដឹងណាគួរតែស្ដាប់ណ៎គួរតែស្ដាប់ ពីប្រូស័តដែលជាប្រយោជន៍សុខភាពណាអញ្ចឹងសរុបរួមណាមកវិញថាត្រូវកាត់ផ្តាច់ជាតិពុលពីពវិលធំតាមរយៈការប្រើប្រាស់ fiber ឬក៏តែ solo ណាប៉ុន្តែសួរថាការកាត់ផ្តាច់ហ្នឹងយកកាត់ផ្តាច់ពីពវិលធំពុភពជាតិពុលប៉ុន្តែសួរថាចុះជាតិពុលដែលរត់ទៅរួចហើយនោះជាតិពុលដែលរត់រួចហើយវាចូលទៅក្នុងឈាម ជួលទៅតម្រង់ដងណាហើយរົດពេញមួយទួសរ៉ាយរៀងនោះទោះថាវាវាអាចចេញទៅអស់ទេថាអត់អស់ទេវានៅតែក្នុងឈាមនឹងវល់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 នៅបន្ថែមអាជាតិពុលពីបរិវេណទៅទៀតទោះបីថាយើងបានលាងសម្អាតពីបរិវេណវាគ្រាន់ជិះកាត់បន្ថយវាប្រសើរជាងកាត់បន្ថយប៉ុន្តែអារត់រួយទៅនោះទៅឈាមទៅហើយរួយហើយនោះ ណ៎សួរថាសួរថាវាចេញទៅអស់ទេអត់អស់ទេណ៎បើមិនជឿទៅមើលទៅកំរិតជាតិពុលតែងតែមានហើយគេណាអឺវាមិនទៅមើលទៅសេរ៉ូជាតិពុលទេវាមានមានកម្រិតនេះទៅកម្រិតនេះគេណាគេណាអាហ្នឹងមើលជាតិពុលក្នុងទឹកនោមក្រេអាទីនីនចឹងមើលមើលវាមានតាមិនមែនសេរ៉ូទេណ៎អ្នកណាក៏មានដែរដូចគ្នាហ្នឹងប៉ះនឹងកុំអោយវាលើសណ៎ ក៏មកវាលឺអញ្ចឹងសរុបរួមថាជាតិពុលវាមានដូចតែគ្នាអ្នកណាក៏មានដែរប៉ុន្តែដើម្បីដោះស្រាយហើយឲ្យប្រកັດប្រជាក៏ដូចជាសង្គ្រោះនៅសរីរាង្គផ្សេងផ្សេងហើយនិងសង្គ្រោះសរីរាង្គតម្រង់នោមយើងនឹងផងដូច្នេះយើងត្រូវតែបន្ថែមផលិតផលមួយទៀតគេហៅថាទឹក chlorophyll បាទទឹក chlorophyll ទឹក chlorophyll នេះគឺចាំបាច់ប្រើណា ចាំបាច់ប្រើណាស់ពីព្រោះមុខងារវាជួយសម្អាតឈាមសម្អាតឈាមបានន័យថាម៉េចបានន័យថាសម្អាតជាតិពុលក្នុងឈាមហ្នឹងឯងអញ្ចឹងបើសម្អាតជាតិពុលក្នុងឈាមគឺសម្ដៅទៅលើសម្អាតមកសរីរាងកាយហ្នឹងឯងណាជាពិសេសគឺគឺសម្អាតទៅដល់កោសិកាក្នុងឯងឃើញទេបើពួក fiber បើពួក tape solo អានេះគឺវាទៅកាត់បដាច់ប្រភពជាតិពុលចេញពីពបមានចំណែកអាច ទឹកក្លរ៉ូហ្វីលនេះវាទៅសម្អាតក្នុងឈាមដើម្បីកុំឲ្យឈាមហ្នឹងនាំអាជាតិពុលដែលនៅសេះសอลទៅប៉ះមុខងារតម្រងនោមមុខងារថ្លើមមុខងារកោសិកាបន្ថែមទៀតអ្នកអានេះចាំបាច់ត្រូវត្រូវប្រើហ่ะអញ្ចឹងហើយប្រភពវិធីនៅក្នុងការដោះស្រាយជាតិពុលគឺត្រូវតែដោះពីរយ៉ាងហ្នឹងឯងណាបាទអញ្ចឹងបានដូចខ្ញុំនេះខ្ញុំខ្ញុំប្រើជាប្រចាំទឹកក្លរ៉ូហ្វីលគេទេបាទប្រើជាប្រចាំព្រោះអ្នកណាក៏មានជាតិពុលដែរបាទ សុខភ um oh. so, oh. oh. ាពល្អបាទសុខភាពល្អផលិតផលដែលបានប្រើណាក្នុងបើជា2អាទិត្យមុនបាទខ្ញុំបាទខ្លួនឯងមើលឈាមខ្លួនឯងមើលអីមកកំភ្លេតអោះអោះខ្ទ ung បើជាពីអ្នកគ្រូសាហ្នឹងគឺថាចូលចង់500ដុល្លារបាទស្អាតទាំងអស់អវ័យអវ័យគឺណកម៉ាល់ទាំងអស់ហើយមូលហេតុអីបានអវ័យអវ័យណកម៉ាល់ទាំងអស់ហ្នឹងដែលយើងអាយុប៉ុណ្ណឹងទៅហើយហ្នឹង ដោយសាយដោយសាយយើងបានប្រើទាំងតម្រងនោមទាំងស្អីទាំងអស់ទាំងឈាមទាំងបេះដូងទាំងអវយវ័យទាំងអស់កូលេស្តេរ៉ុលទ្រីគ្លីសេរីត LDL HDL បាទគ្រប់មុខងារសរីរាងកាយទាំងអស់នឹងគឺមួយតួសរីរាងតាំងពីថ្លើមតាំងពីអីមកចប់ស្អាតនៅរហូតដល់អ្នកមើលឈាមនឹងគឺថាគាត់សរសើគ្រូប៉េតខាងមើលឈាមនឹងហើយខ្ញុំនិយាយសើចញឹមញឹមអញ្ចឹងទៅតែមិនបាននិយាយអីគាត់សើចញឹមញឹម បាទអញ្ចឹងហើយបានថាជូនជាព័ត៌មានតំណែងនេះអានឹងដោយសារឯងដោយសារបានប្រើអញ្ចឹងបងបងប្អូនលោកតាលាយព្រឹត្តយើងណាបើគុំតើបានប្រើហ្នឹងស្មានតែយើងនឹងបានសុខភាពមកនិយាយកកកောက်អញ្ចឹងហីណាគុំថាយើងយល់ពីសុខភាពប៉ុណ្ណានោះបាទឈឺដោយតែគ្នានេះអ្នកណាក៏ដោយតើអត់អនុវត្តអត់ថែទាំឈឺដូចគ្នាឃើញទេអញ្ចឹង តាកតងទៅនឹងប្រធានបទនៅថ្ងៃនេះនិយាយអំពីរឿងជាតិពុលដែលកន្លងមកមានចំណងសួរថាខ្ញុំម៉េចក៏ជះតកលជាតិពុលមិនឈប់មិនឈរមកពីណាជាតិពុលហ្នឹងវាគ្មានមកពីណាក្រៅពីប្រវៀនហ្នឹងទេណាក្រៅពីអាហារលួយហ្នឹងវាកើតជាតិពុលដោយស្វ័យប្រវត្តណាដូចនេះដំណោះស្រ័យត្រូវដោះស្រ័យប្រវៀនធំអាសាលៀងជិញសម្អាតជិញណាសង្គ្រោះប្រវៀនធំជិញកុំអោយណអាយុ40មិនទាន់ទេប្រវៀនធំយឺតយ៉ាវអស់ហើយ ចលនាពវៀនធំនឹងខូចអស់រលិញហើយកុំឲ្យអ៊ីចឹងគេនេះដូចចាស់ចាស់ត្អូនត្អែណាចាស់ចាស់ត្អូនត្អែតាលោកខ្ញុំមិនទៅប្រើផលិតផលហើយអ៊ីចឹងបាត់ជើងបាត់ដៃស្រួលទៅជប់ប្រើទៀតហើយបាត់ជើងលែងកើតទៀតហើយនឹងចាស់ចាស់អាយុចូល65 70អីតែតែត្អូនត្អែអ៊ីចឹងហើយថាមានអារបស់ណាដែលជួយប្រើឲ្យជារហូតបានទេកុំឲ្យវាពិបាកអ៊ីចឹងទៀត តើគ្មានទេពីព្រោះលັດតផលដែលបានណែដែលដែលយើងយើងបត់ជើងមិនអស់នេះដោយសារពវៀនធំរបស់យើងនឹងវាយឺតយ៉ាវអស់ហើយចាស់ចាស់ហ្នឹងហើយមូលហេតុដែលយឺតយ៉ាវហ្នឹងមកពីយើងទឹមចាប់ដើមប្រើនៅពេលឥឡូវហ្នឹងទេថ្មីថ្មីហ្នឹងណា2 3ខែ4 5ខែមួយឆ្នាំពីរឆ្នាំហ្នឹងទេអង្កាលពីក្មេងមកយើងអត់បានជួយសង្គ្រោះពវៀនធំដែរទេឃើញទេដូច្នេះ ਨੇ រដ្ឋផលដែលយើងបានទទួលនៅថ្ងៃហ្នឹងវាត្រូវតែអញ្ចឹងឯងអត់មានវិធីអត់មានធនាំសង្កូវណានៅឧសុទ្ធទឹកណាមួយដែលដាក់ទៅบริเวณធំរស់บริเวณធំហ្នឹងគឺថារឡអໂດຍកាលពីអាយុ16ឆ្នាំអត់មានទេនេះគឺវិធីសះមានតែយើងត្រូវប្រើជាប្រចាំប្រចាំរហូតទៅដល់ថ្ងៃចុងក្រោយហ្នឹងឯងអត់មានវិធីកៅពីហ្នឹងទៀតទេបាទហើយសួរថាជន់អ្នកដតី អឺមិនក៏ពវៀនធំគេល្អអាហ្នឹងតោះពីគេបានសម្អាតមកពីលៀងអីខ្លះអញ្ចឹងទៅសុខភាពគេល្អអញ្ចឹងទៅតែបើយើងបានសម្អាតនេះសម្រាប់ក្មេងៗពីឥឡូវនេះពីឥឡូវហ្នឹងក្មេងៗដល់អាយុ6ដល់17ដល់10ហ្នឹងឡើងទៅបើយើងចេះថែទាំពីឥឡូវទៅហ៎រហូតទៅដល់អាយុ50ហ្នឹងគឺថាមិនទាន់មានជំងឺផងនេះបើយើងថែទាំពីឥឡូវទៅនេះក្មេងៗអាហ្នឹងនិយាយយើងក្មេងៗណាបាទ អោអាយុ5អាយុ60 70ហ្នឹងគឺថាយើងនៅតែសុខភាពល្អអញ្ចឹងមិនងាយនឹងឈឺផងអាហ្នឹងបើយើងយកចិត្តទៅដាក់យល់ដឹងពីសុខភាពពិតប្រាកដចាប់ដើមថែទាំពីឥឡូវទៅយើងមិនងាយឈឺទេអញ្ចឹងហើយបានគោលការណ៍សុខភាពគេឲ្យគិតគូរពីក្មេងហ្នឹងហើយដល់យើងចាស់ហើយយើងចង់បានថាឲ្យសុខភាពហ្នឹងគឺថាប្រើប្រាស់ទៅបត់ជើងស្រួលហើយទៅស្រួលរហូតគឺអត់មានទេទំសំបីតាច់ក្មេងហ្នឹងក៏អញ្ចឹងដែរ ពូអាហ្នឹងវាជារឿងធម្មជាតិមួយបើនិយាយវែងទៅជារឿងធម្មជាតិមួយដែលយើងត្រូវទៅទទួលទៅខោចខាតដោយស្វែងប្រវត្តិណាហើយបើយើងកាន់ដល់យើងបន្តថែទាំនេះកាន់តែខោចទៀតហើយខោចកាន់តែធ្ងន់ហើយអញ្ចឹងបានយើងត្រូវថែទាំត្រូវតែមានចំណេះដឹងបាទអញ្ចឹងបងៗប្អូនៗខ្ញុំបាទធ្វើការពន្យល់ណែនាំតកតងទៅនឹងមូលហេតុដែលនាំឲ្យកើតជាតិពុលហើយយើងត្រូវដោះស្រាយកុំឲ្យខោចតម្រង់ណោមកុំឲ្យខោចឆ្លើមព្រោះតែខោចតម្រង់ណោមខោចឆ្លើមគឺថា អអស់លួយច្រៅណាស់អអស់លួយច្រៅណាស់អអស់លួយហើយអាវិជាដល់វាមិនជាទៅទៀតណាដូចខូចតម្រង់នោមលៀងឈាមអីបងប្អូនៗមើលៗម៉ាមួយខែមួយខែអអស់ប្រមាណអអស់រាប់ពាន់បាទលៀងឈាមនឹងម្ដង70 80មួយទឹកលៀង2 3ដងអានឹងតាលៀងឲ្យជួតតម្រុំធ្នាំទៀតទៅធ្នាំធ្នាំលេបទៀតទៅណាឲ្យជុំមួយខែគុណមើល ហើយដល់រៀងឈាមហើយជុំកักសោយក្របឈាមក្រហមចាក់បណ្ដោះក្របឈាមក្រហមនឹងអស់លុយក៏គោពទៀតណាអ្នកលៀងឈាមនឹងអស់ផ្ទះអស់តបែងបាទអញ្ចឹងហើយម៉េចក៏យើងមិនព្រមថែទอมពីឥឡូវទៅណាវាអត់ឈឺផងហើយក៏យើងវារួចនៅពីការចំណាយលុយនឹងផងហើយកម្មកម្លាំងក៏មានធ្វើការបានតទៅទៀតរលុយបានច្រើនតទៅទៀតបាទយើងថែទอมណាថែទอมអត់មានអស់ប្រមាណទេ បាទបងៗបងប្អូនទាំងអស់បាទអញ្ចឹងគុំភ្លេចណាបងៗបងប្អូនទាំងអស់ដែលត្រូវការអឺក្នុងការដោះស្រាយថៃទ ோம் ទាំងក្មេងទាំងចាស់អនុវត្តនគរបាលថៃទ ோம் នឹងពីក្មេងៗទៅឲ្យទៅគឺថាអាចតំណាក់តំណងមកប្រព័ន្ធទូរស័ព្ទរបស់ក្រុមហ៊ុន ABC បាទគឺមានអឺទូរស័ព្ទលេខ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទលេខទូរស័ព្ទនៅក្នុងខ្សែវីដេអូនេះខ្ញុំបានដាក់ អឺនៅខាងមុខហ្នឹងតើអាចអញ្ជើញកត់យកទៅហើយត្រូវការតំលាក់ដំណងយ៉ាងណាសូមអញ្ជើញណាហើយសូមអោយបល់ថាគំភ្លេចអោយសោះក្នុងការអឺសម្អាតចិត្តពុលព្រោះចិត្តពុលនេះវាមានជាធម្មជាតិហើយវាត្រូវចេញចោលបើចិត្តពុលអត់ចេញទេយើងគ្រោះថ្នាក់ហើយព្រោះក aléng បើចេញចោលអត់ចេញផងអាហ្នឹងគ្រោះថ្នាក់គេទេចេះតែចូលនៅចិត្តពុលហើយអាចចិត្តពុលហ្នឹងអត់ចេញអាហ្នឹងដឹងរឿងហេសมันយូរមិនឆាប់ទេអាហ្នឹង បាទចឹងសូមអគុណសូមជម្រាបលាហើយជួបគ្នានៅពិធីនៅបាត់ក្រោយក្រោយទៀតបាទ